ខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានពី AMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃអាទិត្យ5កើតខែមករាឆ្នាំថោះបច្ចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី17ខែធ្នូឆ្នាំ2023សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជ័យតារិស័យលៀបសការៈលុយកាក់នឹងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលៀបជ័យនៅក្នុងថ្ងៃអាទិត្យនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលៀបសំណាងទាំង4មានដូចជាឆ្នាំថោះពងមនុស្សស្រីឆ្នាំរោងពងទេវតាប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនលោកអ្នកដែលប្រកបការងាររដ្ឋឯកជននិងអាជីវករនឹងទទួលបានភាពជោគជ័យយ៉ាងល្អប្រសើរចំពោះអាជីវកម្មនៅក្នុងថ្ងៃនេះកាន់តែទទួលភាពរីកចម្រើនលូតលាស់យ៉ាងខ្លាំងរាសីអាជីពរបស់លោកអ្នកស្ថិតនៅលើចំណុចខ្ពស់ដែលអនុញ្ញាតឲ្យលោកអ្នកក្លាយជាអ្នកដឹកនាំក្រុមឬធ្វើការសម្រេចចិត្តបានយ៉ាងស្វាហាប់ភាពជោគជ័យរបស់លោកអ្នកមានស្ថិរភាពយូរអង្វែងប្រសិនបើអ្នកមិនពេញចិត្តនឹងការងារដែលកំពុងអនុវត្តគឺអាចធ្វើការផ្លាស់ប្ដូរបានទៅតាមបំណងប្រាថ្នាប្រសិនបើអ្នកមិនពេញចិត្តនឹងការងារដែលកំពុងអនុវត្តគឺអាចធ្វើការផ្លាស់ប្ដូរបានទៅតាមបំណងប្រាថ្នាឱកាសលាភសំណាងនឹងទទួលបានការដំឡើងប្រាក់ខែឬតួនាទីការងារលោកអ្នកអាចទទួលបានដំណឹងច្បាស់លាស់ផងដែរលោកអ្នកមានមនុស្សជាច្រើននឹងជឿទុកចិត្តលើគំនិតឬការសម្រេចចិត្តរបស់លោកអ្នកយ៉ាងខ្លាំងសូមកុំមានការសង្ស័យច្រើនពេកជាការពិតណាស់លោកអ្នកគួរយកចិត្តទុកដាក់ប៉ុន្តែការសង្ស័យហួសហេតុនាំដល់ការខាត់បងទៅវិញឆ្នាំមធ្យមទាំង4មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំមមែពងទេវតាស្រីឆ្នាំចពងយក្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមថ្ងៃនេះមានអំណោយផលល្អក្នុងការចរចាពិភាក្សាការងារនានាព្រមទាំងមានលទ្ធភាពដោះស្រាយបញ្ហាស្មុគស្មាញសូមរក្សាកិច្ចការងារឲ្យមាននៅក្នុងដៃហើយព្យាយាមអនុវត្តលោកអ្នកអាចចាប់យកការងារថ្មីបានប៉ុន្តែទាមទារកម្លាំងកាយចិត្តជាច្រើនពេលវេលានេះចំនួនមិនទាន់អាចកំណត់បានច្បាស់លាស់នោះទេសូមប្រុងប្រយ័ត្នជានិច្ចចំពោះពាក្យសម្ដីនិងកាយវិការសូមចំណាយពេលវេលាបំពេញការងារឲ្យបានចប់ប៉ុន្តែគួររកមធ្យោបាយដោយប្រើប័ណ្ណពិសោធន៍និងចំណេះដឹងរបស់ខ្លួនលោកអ្នកក៏ទទួលបានផលចំណេញក្នុងអាជីវកម្មនិងភាពជោគជ័យក្នុងរង្វង់ការងារគួរឲ្យកត់សម្គាល់ថ្ងៃនេះលោកអ្នកមានមនុស្សជាច្រើននៅជុំវិញខ្លួននិងថែរក្សាការពារជួយគាំទ្រទំនុកបំរុងជាច្រើនដូច្នេះក៏មានភាពភ័យខ្លាចក្នុងការអនុវត្តការងារឬចាប់ផ្ដើមកិច្ចការងារថ្មីដែលលោកអ្នកប៉ងប្រាថ្នាសូមរៀនសូត្របន្ថែមនិងព្រមទទួលយកគំនិតយោបល់របស់អ្នកដទៃដោយភាពឆ្លាតវៃសម្រាប់លោកអ្នកដែលបំពេញការងារផ្នែកការិយាល័យសូមប្រុងប្រយ័ត្នការផ្ទេរផ្ដោព័ត៌មានដោយសារភាពខ្វះខាតលើទិន្នន័យខ្លះគឺអាចទៅរួញឆ្នាំធ្លាក់ចុះទាំង4មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំអសាញ់ពងមនុស្សប្រុសឆ្នាំវកពងយក្សប្រុសឆ្នាំរកាពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រត់ចុះសកម្មភាពអាជីពរបស់លោកអ្នកនៅក្នុងថ្ងៃនេះមានភាពតានតឹងជាច្រើនឧបសគ្គហាក់មានរៀងតូចតាចប៉ុន្តែមានការលំបាកច្រើនសូមមានភាពរហ័សរហួនវៃឆ្លាតក្នុងការវិភាគវាតម្លៃជាការល្អប្រសើរដែលតំណាក់តំណងរបស់លោកអ្នកនៅក្នុងថ្ងៃនេះមានភាពរលូនលោកអ្នកអាចគ្រប់គ្រងពីមនុស្សនៅជុំវិញខ្លួនសូមប្រកាន់ចំហរបស់ខ្លួនហើយការពារកំណត់យោបល់ដោយសុភាពរាបសារនិងទន់ភ្លន់
រក្សាស្ថានភាពឲ្យនឹងនរដោះស្រាយបញ្ហាដែលកើតមានឡើងដោយភាពស្ងប់ស្ងាត់និងសន្តិវិធីលោកអ្នកមានមនុស្សសប្បុរសនៅក្បែរជួយយកអាសាខ្លាំងណាស់ជាយាមសំយោបល់ពីពួកគេប្រសិនបើអ្នកយកចិត្តទុកដាក់ចំពោះការផ្សព្វផ្សាយពាណិជ្ជកម្មបន្ថែមនៅក្នុងអនាគតដ៏ខ្លីខាងមុខនេះលោកអ្នកមានឱកាសផ្លាស់ប្ដូរស្ថានភាពឬបរិបទការងារតាមចិត្តរបស់អ្នកគ្រាន់តែលោកអ្នកត្រូវជ្រើសរើសការងារដែលមានអាទិភាពហើយចំណាយពេលវេលានិងកម្លាំងធ្វើឲ្យបានល្អដោយការទទួលខុសត្រូវនាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានអាហារសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំ PAMS អរិយធរខ្មែរសូមអរគុណសូមជម្រាបលា